สู้โลกแม่เนียงกัญญากรุ๊ปมาจากฐานสวากลโลกแม่หมอกกันตุ่มบัวเพชรนั่งชาแนลยูทูบประบอกบารังสุพีนั่งสุพีเฟรซี่ดังออกเนียเนียงเข้มสุพีได้ชิมจากบารังสุพีตัวชิมจากแบรนด์ในผลิตภัณฑ์โกลเด้นไฟเบอร์นี่แน่ผลิตภัณฑ์โกลเด้นไฟเบอร์ที่ประเภทผลิตภัณฑ์ dietary food supplement จากได้ชื่ออาหารบำรุงตัวตรงสุขภาพหนึ่งช่วยชีบาลสุขภาพประบาดหลุดเด็ดแต่ตรงหนึ่งประป้อนรุ่งเรืองอาหารปีหมดระหดดอกฟีทอมไอเลนี้ยังบอกฮันจูนก็มีเทปซ้ำบุญปีแซบบำพอดได้กรมศาสตราจารย์วิจัยบันเดิลบานซ้ำบรรจุเนี่ยในขนม golden fiber นี่แต่มาดองขนมมวยกันจับใน golden fiber อาจบังการแบตเตอรี่ละบานระหดดอกดอกบิลิ่นดอกนี่คือเชื่อ organic malai grassorganic wheat grass ជាមួយនឹង fiber soluble fiber និង insoluble fiber ព្រមទាំងមាន fructose ចាដែលជួយបង្កើតនៅបាក់តេរីល្អបានរហូតដល់10 billion ដងក្នុងមួយកញ្ចក់ golden fiber ក្នុងមួយប្រអប់ធំនេះមានចំនួន30កញ្ចក់តូចហើយនឹងមានសម្បត្តិបញ្ជាក់ចានេះគឺជាសម្បត្តិបញ្ជាក់នៅក្នុងប្រអប់ golden fiber បញ្ជាក់ថាបាក់តេរីល្អចូលទៅសម្លាប់នៅបាក់តេរីអាក្រក់បែបបាក់តេរីបានយ៉ាងមានប្រសិទ្ធភាពខ្លាំងទៀតផងព្រមទាំងមាន soluble fiber និង insoluble fiber ពពុះធាតុផ្សំជាច្រើនទៀតដែលនាំចូលមកពីអូស្ត្រាលីសហរដ្ឋអាមេរិកប្រទេសកូរ៉េការផលិតតាមស្តង់ដារ GMP រោងចក្រផលិតនៅប្រទេសម៉ាឡេស៊ីដែលបាននាំចូលមកកាន់បារាំងសុភីជា brand ផ្ទាល់ខ្លួនរបស់នាងខ្ញុំហើយមានច្បាប់អនុញ្ញាតជាថ្នាក់ជាតិនិងអន្តរជាតិនាងខ្ញុំនឹងធ្វើការបង្ហាញជូនគឺនៅទីនេះតែម្ដងគឺ certificate HACCP ការទទួលស្គាល់និងការផលិតតាមស្តង់ដារ GMP ISO 9001ដែលជាការទទួលស្គាល់លំដាប់ថ្នាក់សេវាកម្មអន្តរជាតិចំណែក ISO និង certificate ផ្សេងផ្សេងទៀតនេះគឺជាការធានារ៉ាប់រងចាធានារ៉ាប់រងចំពោះអ្នកប្រើប្រាស់គឺមិនប៉ះពាល់សុខភាពចំពោះអ្នកប្រើប្រាស់ឡើយចាចាយចាយដោយបារាំងសុភីតនេះគឺជា logo របស់ខ្ញុំផ្ទាល់តែម្ដងប្រសិនបើផលិតផលនេះមិនមានគុណភាពទេចានាងខ្ញុំក៏មិននាំចូលនិងទិញសិទ្ធិផ្ដាច់មុខយកមកចាយចាយនៅទូទាំងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាចាយចាយក្រៅប្រទេសផងដែរឥឡូវនេះសូមបង្ហាញជូនលោកអ្នកមួយទៀតចានេះគឺ probiotic និង prebiotic มันងាយមានផលិតផលណាដែលបង្កើតបាក់តេរីល្អបានច្រើនរាប់ billion ដងបែបនេះទេគ្រាន់តែមួយកញ្ចប់10 billion ដងចាចុះតម្រង30កញ្ចប់តើបាក់តេរីល្អនៅក្នុងកាពះពោះវៀនរបស់លោកអ្នកមានរាប់រយពាន់លានដងឯណោះមិនមែនខ្ញុំនិយាយតែមាត់ទេគឺមាន certificate សេចក្តីបញ្ជាក់យ៉ាងច្បាស់លាស់តែម្ដងនៅក្នុងប្រអប់លោកអ្នកប្រើឲ្យមិនខកចិត្តទេអាការៈដែលត្រូវនឹង golden fiber ចាចុកចាក់ចោលធ្វើដល់រមូរជូចុកសៀតណែននៅចុងដងហើមទល់លាមករាករូសជាពិសេសមានស្នាមអណ្ដាតស្នាមមាត់ធ្វើមកជូហើយរមាស់ស្បែកចាអ្នកខ្លះក៏មានបញ្ហារមាស់រុនគូទៀតចាមិនត្រឹមតែប៉ុណ្ណោះទេអាមានបញ្ហាបង្កទៅជា gastric រហូតដល់ផ្សិតពោះវៀនផ្សិតក្រពះបង្កទៅជាមេរោគ Helicobacter H pylori ដែលយើងហៅថាមេរោគនៅក្នុងក្រពះជំងឺរលាកពោះវៀនមានមេរោគដែលហៅថាជំងឺគ្រុនពោះវៀនគ្រុនពោះវៀនលោកកម្រិតស្រាលកម្រិតមធ្យមកម្រិតបង្គានិងកម្រិតរហូតដល់ដំបៅពោះវៀនធំរហូតដល់មានបញ្ហាខ្សោយពោះវៀនតូចស្ដើងក្រពះមានជាពិសេសរហូតដល់ផ្សិតក្រពះផ្សិតពោះវៀនគ្រប់ស្ថានភាពនៃជំងឺក្រពះពោះវៀន Golden Fiber ដែលនាំចូលមកពីប្រទេសម៉ាឡេស៊ីចែកចាយដោយបារាំងសុភីផ្ទាល់ជា logo របស់ខ្ញុំផ្ទាល់ហើយខ្ញុំជាម្ចាស់ brand នៃផលិតផលនេះផ្ទាល់តែម្ដងសូមធានាថាផលិតផលនេះពិតជាមានគុណភាពខ្ពស់និងសុវត្ថិភាពចំពោះអ្នកប្រើប្រាស់ដោយសារតែយើងមានអាជ្ញាប័ណ្ណជាថ្នាក់ជាតិនិងអន្តរជាតិមានការទទួលស្គាល់មានការផលិតកាលបរិច្ឆេទត្រឹមត្រូវទាំងអស់តែម្ដងចា៎នេះគឺជាធាតុផ្សំនៅពីខាងក្រោយប្រអប់អ្វីដែលកាន់តែពិសេសបំផុតសម្រាប់លោកអ្នកដែលមានបញ្ហាជំងឺទឹកនោមផ្អែមលោកអ្នកក៏អាចទទួលទានបានដែរពីព្រោះ Golden Fiber ក្រៅពីបង្កើតបាក់តេរីល្អបង្ការកាពះពោះវៀនអាក្រក់ហើយជួយសម្រួលទប់ស្កាត់ចា៎មិនឲ្យជាតិស្ករឡើងឬលើសជ្រុលទេធ្វើឲ្យមានតុល្យភាពនៃជីវជាតិធ្វើឲ្យកាពះពោះវៀនបឺតស្រូបជីវជាតិបានល្អជាពិសេសអ្នកដែលញ៉ាំអាហារហើយមិនងាយរំលាយអាហារប្រើបានគ្រប់វ័យគ្រប់ស្ថានភាពនៃជំងឺក្រពះនិងពោះវៀនលោកអ្នកជ្រើសរើស Golden Fiber យកទៅប្រើប្រាស់គឺមានន័យថាមានទ្រព្យសម្បត្តិដូចមានកំណប់មាសប្រាក់នៅក្នុងផ្ទះដែលជាសុខភាពល្អមិនអាចខ្វះបានគឺអង្គការសុខភាពបានឲ្យនិយមន័យសុខភាពតាមដោយលេខ1ទ្រព្យសម្បត្តិសម្ភារៈនិយមផ្សេងផ្សេងនៅពីក្រោយលេខ1គឺលេខ0អញ្ចឹងប្រសិនបើលេខ1ដួលហើយនោះលេខ0នៅពីក្រោយទោះបីមានរាប់ពាន់រាប់លានដងក៏អត់មានន័យដែរដូច្នេះការជ្រើសរើសនៅផលិតផលដែលចំគោលដៅផលិតផលឯកទេសផ្នែកក្រពះពោះវៀនគឺជាមួយនឹង Golden Fiber ដែលនាងខ្ញុំកំពុងតែអធិប្បាយជូនលោកអ្នកនេះហើយចា៎គឺច្បាស់លាស់មែនទែននាងខ្ញុំលក់ដល់បេះដូងលក់ដល់ក្តីស្រឡាញ់អរគុណមែនទែនចំពោះផលិតផល Golden Fiber Thank you very much គឺ Golden Fiber ពិតជា the best សម្រាប់ colon and stomach តែម្ដងពីព្រោះថាបានជួយដល់អ្នកជំងឺជាច្រើនឲ្យបានជាសះស្បើយជាមួយនឹងផលិតផល Golden Fiber នេះតែម្ដងមានអ្នកជំងឺទឹកនោមផ្អែមជាច្រើន
เราไปเด็กกอดปลาปลาทนายตึกนมปลาแอมจานกลอยแมวกอดปลาจมูกนางโกลเด้นไฟเบอร์ตบลมนางเจ็ดกอบานล้อเทเวนจมูกตึกนมปลาแอมเบียนกำลังช่วยบอลซาบเจ็ดปุ๋ยจ่าชีพแซบบอลซาบเจ็ดอาซิดนักน้องกรอบแปะปูเวียนในใจให้ในใจเตี้ยโกลเด้นไฟเบอร์กู้เชียร์บอลลัตพอลไอกระเตกในกรอบแปะนางปูเวียนเบียนฉบับอันยัดตรมตร์เบียนก้าตัวสกอเจ็ดหน้าเจ็ดนางอันตราเจ็ดเบียนอินกระเดียนฉบับล้อมเนื้อปีคางกร้อยเบียนสมบัติบัญเจนี่สมบัติบัญเจนักน้องปลาอ๊อฟนี่จ่าลูกในอาโยกเตอร์เมื่อบอกแปรบานคือบัตรีล้อเตอร์กำจัดจมูกนางบัตรีอักระตัวตัวบ้านเนื้อลาตะพอลเลื่อนมันจับใบปลาอ้อมมวยปลาอ๊อฟนุ่มเตะลูกแม่ปลาตรำแต่ปีแต่ใบไงคือดังกระเซ็ตเพียบให้ดาวจอบานล้อทีนี้ก็นเพียบนั่งสวัสดิ์เพียบจมพัวแม่ปลาปลาที่ยมในใจเบียนอำนาจอำนาจกรบกรอนจ่าเบียนแต่บอกปีเศร้าในการลุโดนเนื้อลาตะพอลนี้อ้อระยะเปลเชียงดับชนะหมอกหายกาปีมนGolden Fiber មានត្រឹមតែ1កញ្ចប់ចំណុះត្រឹមតែ10ក្រាមប៉ុណ្ណោះឥឡូវនេះបានដំឡើងគុណភាពនិងធាតុផ្សំកាន់តែពិសេសធ្វើឲ្យ Golden Fiber មានបាក់តេរីល្អនៅក្នុង1កញ្ចប់រហូតដល់10ពលានដងអញ្ចឹងរោគមិនងាយបានទេចាក់ចោលភើដៅរមូលជូចុកទៀតណែនចុងក្នុងហាមភើមកម្ដៅខ្ចោលបើលោកអ្នកកំពុងតែចុកពោះពលក្ដាមពលចំណៃ Golden Fiber គឺជាគ្រូពេទ្យប្រចាំគ្រួសារដែលមិនអាចខ្វះបានយកប្រឡប់អីមានការមានអាសន្នអីចាគឺថាដាក់ទឹកក្តៅអ៊ុនៗឆុងតែពីកញ្ចប់មកចាប្រហែលជា20នាទីក្រោយមកនឹងបាត់ចុកចោលលឿនមែនតើមានអ្នកជំងឺច្រើនដែលបានជាសះស្បើយជាមួយនឹងផលិតផលនេះឥឡូវនេះខ្ញុំនឹងបង្ហាញជូនជាមួយនឹងការឆុងនៅ Golden Fiber ជូនលោកអ្នកមើលតែម្ដងយើងចាក់ទឹកក្តៅអ៊ុនៗក្រោយបាយប្រហែលជា10នាទីយើងអាចញ៉ាំបានហើយប្រសិនបើលោកអ្នកមានអាការៈធ្វើទុកខ្លាំងសូមខលមកធ្វើការប្រឹក្សាយោបល់បានដោយមិនគិតថ្លៃតកតនឹងជំងឺក្រពះពោះវៀនគឺជាឯកទេសដែលខ្ញុំធ្លាប់ជួយព្យាបាលអ្នកជំងឺបានគ្រប់ខេត្តក្រុងរហូតដល់ក្រៅប្រទេសរយៈពេលជាង15ឆ្នាំហើយដូច្នេះបទពិសោធន៍គ្រប់គ្រាន់រួមជាមួយនឹងផលិតផលឯកទេសនេះធ្វើឲ្យលោកអ្នកជាច្រើនដែលបានជាសះស្បើយនៅបារាំងសុភីយើងខ្ញុំផងដែរឥឡូវខ្ញុំចាក់ទឹកក្តៅអ៊ុនៗចាចំណុះទឹកប្រហែលជា200មីលីលីត្រគឺញ៉ាំក្រោយបាយចាបើសិនបើយើងមិនសូវធ្វើទុកទេចាធ្វើទុកល្មមៗថែរក្សាការពារគឺញ៉ាំតែមួយកញ្ចប់បានហើយចាហើយអញ្ចឹងយើងកូរទៅចាគ្រាន់តែឃើញពណ៌ជាមួយនឹង Golden Fiber គឺពិតជាតំណងមែនតែនចាគឺពណ៌បែបហ្នឹងចាហើយអត់ប្របាក់ញ៉ាំទេរសជាតិឆ្ងាញ់ប្រើបានទាំងកុមារាកុមារីសូម្បីស្ត្រីមានផ្ទៃពោះសូម្បីមនុស្សចាស់មនុស្សវ័យកណ្ដាលឲ្យតែអ្នកមានបញ្ហាចាឬក៏អ្នកដែលចង់ថែរក្សាការពារអូចាំមកហើយគឺយើងញ៉ាំទៅអូហូពិតជាមានរសជាតិឈ្ងុយឆ្ងាញ់មែនតែនចាវ៉ាវមិនត្រឹមតែមានរសជាតិឈ្ងុយឆ្ងាញ់ទេពួកលោកអ្នកដែលមានបញ្ហាកំពុងតែចុកចិត្តច្អល់ខ្លាំងពុលក្តាមពុលចំណីទៅពេទ្យមិនទាន់ធ្វើអីមិនទាន់ទេសូមឆុង Golden Fiber ផឹកចំនួន2កញ្ចប់បើយើងមានមេរោគកាពះក្រនពវៀនចាឬក៏ឈឺរ៉ាំរ៉ៃយូរហើយឆុងម្ដងពីរកញ្ចប់ទទួលបាននៅប្រសិទ្ធភាពខ្ពស់ប្រសិទ្ធភាពលឿនមែនតើចាត្រឹមតែ15ទៅ20នាទីនឹងបានធូរស្បែកហើយអរគុណចំពោះការចំណាយពេលស្ដាប់និងទស្សនារបស់លោកអ្នកតាំងពីដើមរហូតដល់ចប់បើប្រសិនបើលោកអ្នកគិតថាវីដេអូមួយនេះមានផលប្រយោជន៍ចំពោះសុខភាពក្រពះនិងពវៀនមានគុណតម្លៃខ្ពស់ចាដូចតែនាងខ្ញុំបាននិយាយប្រាប់នោះសូមលោកអ្នកជួយ Like ជួយ Share នៅវីដេអូនេះដើម្បីឲ្យបានដល់លោកអ្នកមួយចំនួនដែលជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងមានជំងឺក្រពះពវៀននេះស្ទើរតែគ្រប់គ្នាដូច្នេះហើយដែលមើលឃើញនៅចំណុចនេះតកតងនឹងចំណីអាហារដែលសម្បូរដោយជាតិគីមីដែលប៉ះពាល់ដល់សុខភាពក្រពះពោះវៀនបងប្អូនដែលអស់ជំរឿនក្នុងការព្យាបាលកុំអាលអស់សង្ឃឹមខលមកប្រឹក្សាយោបល់ជាមួយនាងខ្ញុំផ្ទាល់និងលោកគ្រូបារាំងដែលជាម្ចាស់បារាំងសុភីផ្ទាល់ដើម្បីទទួលបានអនុសាសន៍ល្អល្អក៏ដូចជាផ្ដល់នៅផលិតផលឯកទេសចំគោលដៅធ្វើឲ្យលោកអ្នកមិនខាត់ពេលមិនខាត់ប្រាក់ជំងឺរបស់លោកអ្នកនឹងបានជាសះស្បើយត្រឡប់មកដូចដើមវិញសូមអរគុណចាជម្រាបលាចាជួបគ្នានៅវីដេអូថ្មីបន្តទៀតជូនពរលោកអ្នកសុខភាពល្អនិងសំណាងល្អរកទទួលទានមានបានមានសុភមង្គលក្នុងគ្រួសារជោគជ័យគ្រប់ភារកិច្ចការងារពីបារាំងសុភីតែខ្ញុំឈ្មោះឡែមចាំធោគឺបាត់ជើងមកគឺអត់មានលិមក់ធម្មតាទេគឺឈាមពីអាចនៅនឹងកតេលហ្នឹងគឺ2ឆ្នាំជាងហើយចំពោះរូបខ្ញុំដែលជាពីរោគលក្ខណៈពោះវៀននេះគឺដោយសារបារាំងសុភីជាបាន 100% ហើយខ្ញុំឈ្មោះអូភឿនខ្ញុំបានបាត់វិលមុខជាសះស្បើយស្រួលខ្លួនមែនតើដូចតំដែលជាផលិតផលបារាំងសុភីជាប៉ាកែតាសិតមែនតើមានអាហារបំផានគ្រប់មុខខ្ញុំបានឈ្មោះចឹងសុភឿនខ្ញុំជឿសោចទាំងអស់គ្រូចំត្រងនេះជឿរំដៃរំដាច់កណ្ដាលជីវិតដល់ខ្ញុំមើលតែខ្ញុំជាដែរហើយខ្ញុំបានជាពីផលិតផលបារាំងជាចឹងទៅបងប្អូនយើងមកជឿមកមិនខុសបំណងទេនឹងឈ្មោះសុភីច្បាស់បានជាងចេះតាំងពោះហើយក្តៅបង្អល់ទៅហើយចុកដៃចុកជើងគេអត់លួតទេអីខ្ញុំពីបានជា 100% មែនខ្ញុំបោះលោពីខ្ញុំមានជំងឺដូចលើឈាមមានខ្លាញ់ខ្លាយឈាមខ្ញុំបានប្រើប្រាស់ទៅឃើញថាបានជាសះស្បើយខ្ញុំឈ្មោះកញ្ញាសบายចិត្តព្រោះអីវាជួយដល់ឃើញមានមេរោគដូចមុនតែអ្នកដែលមានបញ្ហាក្រពះពោះវៀនសូមមកគាត់អញ្ជើញទៅបារាំងភីជាសះស្បើយបានខ្ញុំឈ្មោះផលសบายចិត្តណាស់វិដើមធ្វើអីមិនកើតទេខ្ញុំកើតទឹកនោមផ្អែម3ឆ្នាំហើយបងប្អូនណាកើតទឹកនោមផ្អែមទៅបារាំងភីទៅជាដូចខ្ញុំហើយចា៎ហេតុសុផលគឺខ្លា
ั้งปีนามัยทอดมือไปทับตุกอังหลังจากเดือดก็ทับตุกเปลี่ยนเลยปีบันปีคายบัดจุกยึงบัดชีเกตุบายเจ็ดตะตัวกากาดาวานลมเมียนบองโคนาตะชื่อตูรังสีอาจีខ្ញុំខ្ញុំមកជាងមិនតែខ្ញុំអស់កម្លាំងជើវល់មុខរហូតមកវល់មុខ24ម៉ោងមានចិត្តសប្បាយមែនតើដល់ពេលជាអញ្ចឹងឲ្យបានឆ្លងមកប្រទេសក្រៅទាំងទៀតខ្ញុំបាទឈ្មោះឌឺសារ៉េខ្ញុំមានបញ្ហាក្រោកកម្ពះនឹងម្ដងខ្ញុំអាចដល់កម្លាំងជូនទៅខ្ញុំចង់ឲ្យពុកម៉ែវិញមានជាដូចខ្ញុំដែរបើមានរោគដូចខ្ញុំណានេះខ្ញុំគូសុខីតែណែណែក្រុមថតទៅហើមខ្ញុំឲ្យមិនបានហើយហត់អស់កម្លាំងគេងក៏មិនលក់ចង់ឲ្យម៉ែបងប្អូនមកសាកផលិតផលនៅកន្លែងទុកជីវិតខ្ញុំតាមហួរអីការៈក៏មិនទុកតែយើងមានកាពះទុកត្រោតបងឲ្យផត់ឲ្យនឹងជួយទីចឹងក៏មានមកខ្ញុំបាត់ទឹកណែនហើយបើសិនជាបងប្អូនយើងចង់ឲ្យជាទៅទិញឆ្នាំបរិញ្ញាបត្រខ្ញុំបាត់ឆានធំអាការៈនឹងបានអីអត់បានទេខាងហូបអីក៏អត់បានដែរព្រោះសូមបងប្អូនយើងទៅខាងសុខទីទៅទឹកជាមខទេព្រោះអីថាល្បីមកខ្ញុំដែលខ្ញុំខ្មួយខ្ញុំថាគាត់ជាសះស្បើយអស់ហើយបងប្អូនយើងនឹងចាំខោទេខ្ញុំពោះចាយស្រួលណាសម័យហូបបានមកឆែកមកចែកទេគ្រូមកទិញហូបបានទេសម័យជាដូចដើមគ្រូចង់ជិះដើមហ្នឹងជិះរឡោះទៀតគ្រូខ្ញុំឈ្មោះកៅខេមដល់ពេលខ្ញុំប្រើឆ្នាំហ្នឹងឡើយវាបាត់អស់ហើយញ័រអស់ឆ្នាំបាត់អស់ហើយបងប្អូនណាដែលជឿដូចខ្ញុំមកឲ្យទៅកន្លែងប្រាសីហ្នឹងតែលើឆ្នាំហ្នឹងដល់លេបដាក់តោះត្រូវហ្មងមានលក់ដុំនឹងអាចបំបែកលរាយនៅក្រុមហ៊ុនបារាំងសូភីចាប់ពី3ថ្ងៃ7ថ្ងៃឬ10ថ្ងៃឡើងទៅនឹងមានការធានាប្រសិទ្ធភាពក្នុងការពិសារអសន្នចាប់ពី8ម៉ោង3ថ្ងៃឬក៏5ថ្ងៃក៏អាចធូរស្រាលបានដែរដោយមិនចាំបាច់ចំណាយប្រាក់រាប់រយដុល្លារនោះទេទីតាំងផ្លូវលេខ3ខាងជើងសាណាត់ប្រហែល70ម៉ែត្រក្បែរអគារខ្ពស់ខេត្តបាត់ដំបងទូរស័ព្ទលេខ092 827 057 089 908 909 097 999 7257 097 999 6257ក្រុមហ៊ុនបារាំងសុភីជាជម្រើសដ៏ល្អបំផុតដើម្បីសុខភាពលោកអ្នកក្រុមហ៊ុនបារាំងសុភីជាជម្រើសដ៏ល្អបំផុតដើម្បីសុខភាពលោកអ្នកជម្រាបសួរលោកអ្នកនាងកញ្ញា